OK Hello សួស្តីអ្នកនរគ្នាជាមួយខ្ញុំម៉ាត់ណាសាខុងហើយថ្ងៃហ្នឹងដែរខ្ញុំមកសម្រាយរឿង anime នៅក្នុងភាគតហើយក៏សូមទោសចំពោះវីដេអូភាគ3ហើយនិងភាគ4ដែរដោយសារតែវីដេអូវារៀងមានបញ្ហាអញ្ចឹងខ្ញុំក៏សេរីវាដែលធ្វើឲ្យអ្នកនរគ្នាស្ដាប់ទៅរៀងឮខ្ញុំនិយាយទៅរៀងដាច់ៗចូលដល់ក្នុងភាគទី5ដោយពេលគូយើងក៏បានមកជួបជាមួយនឹងមនុស្សស្រីម្នាក់ដែលធ្វើឲ្យនាងបានបាត់បង់ឈ្មោះថា Justina ហើយមនុស្សស្រីម្នាក់ហ្នឹងក៏ជាមេរបស់ Carol ដូចគ្នាតែមនុស្សស្រីម្នាក់ហ្នឹងបាននិយាយថាយ៉ាងម៉េចហើយនៅពេលដែលឯងបានចាក់ចេញពីប្រាសាទនេះបានជួបជាមួយនឹងមនុស្សជាច្រើនហើយនឹងផ្សងព្រេងយ៉ាងម៉េចដែររីឯស្រមោលបិសាចទាំងអស់នេះវិញក៏នៅតែធ្វើដំណើរឆ្ពោះទៅរកភូមិហើយយូគីហើយនិងកាស៊ូមីក៏បានទៅរកគីរីព្រោះអីកំពុងតែទុកនាងនៅតែម្នាក់ឯងចំណែកគីរីវិញក៏បានត្រូវស្រមោលបិសាចនោះមករកនាងហើយថែមទាំងចង់ចាប់នាងទៀតក៏តែត្រូវបានយូគីចូលមកជួយនាងហើយយូគីក៏បានហុចដៃឲ្យគីរីនឹងចាប់ដៃគេមកនៅពេលដែលគីរីបានចាប់ដៃយូគីហើយគេក៏បានមានអារម្មណ៍ថាដូចជាមានការចងចាំក៏តែគេបែរទៅជួបជាមួយនឹងអាមីតទៅវិញដោយអាមីតនាងថានាងមិនអាចឲ្យយូគីដឹងពីការចងចាំនេះបានទេដោយនាងថាស្រមោលបិសាចទាំងអស់នេះគឺជាមេរោគដែលនៅក្នុងខ្លួនមនុស្សតែវាមិននៅលើពិភពលោកនេះទេហើយវាត្រូវបានគេលុបចេញបាត់ទៅហើយក៏តែវាបាច់ជាត្រូវបាននរណាគេបង្កើតវាចេញមកដើម្បីបំផ្លាញហើយយូគីក៏បានដឹងខ្លួនឡើងវិញហើយក៏បាននិយាយជាមួយនឹងកាស៊ូមីដោយពួកគេគិតថាស្រមោលបិសាចទាំងអស់នោះគឺវាចង់ចាប់គីរីជាមិនខានឡើយចឹងហើយពួកគេគួរតែយកគីរីចាក់ចេញពីទីនេះចំណែកស្រមោលបិសាចទាំងអស់នេះវិញវាក៏បានបដូរទិសដៅរបស់វាមិនដឹងថាវាទៅណានោះទេតាមក៏ពិតទៅគឺវាទៅតាមគីរីពួកគេដឹងហើយថាស្រមោលបិសាចទាំងអស់នេះគឺចង់ចាប់គីរីចំណែកពេលគូក៏ត្រូវបានសាយគឺអ៊ិនសៃធ្វើនាងមានរបួសដោយពេលគូបាននិយាយជាមួយសាយគឺអ៊ិនសៃថាតានាងសង្ឃឹមថានឹងក្លាយជាអ្នកគ្រប់គ្រងទីក្រុងមួយនេះមែនដែរទេតែសាយគឺអ៊ិនសៃថាវិញថាឲ្យចុះឯងតើអាចរកមិត្តបានដែរទេឯងសង្ឃឹមថាឯងមានមិត្តល្អដែរទេហើយនាងនឹងថាពេលគូគឺមានហ្គៀលមួយហើយតាឯងសប្បាយចិត្តទេសប្បាយចិត្តឬអត់ដែលធ្វើពេលគូញាត់ដៃមិនអាចកាន់ដាវជាប់ចំណែកប្រមាណនេះវិញក៏បានមកដល់កន្លែងមាត់ទឹកមួយហើយក៏បានប្រឆោតស្រមោលបិសាចទាំងអស់នោះឲ្យមកចូលក្នុងទឹកហើយពួកគេទាំងអស់គ្នានឹងជិះរបស់នេះដើម្បីហោះចាក់ចេញបំរុងនឹងចាក់ចេញទៅហើយក៏មានពលឺអ្វីម្យ៉ាងបានចាំងទៅគីរីដែលធ្វើឲ្យនាងដួលនៅពេលដែលនាងដួលហើយនាងក៏ចាប់ផ្ដើមរលាយបន្តិចម្ដងបន្តិចម្ដងហើយយូគីក៏បានបាត់បង់ការគ្រប់គ្រងនៅស្គីណៃរបស់គេហើយស្រមោលបិសាចទាំងអស់ក៏បានដើរចាក់ចេញតម្រង់ទៅភូមិវិញហើយយូគីក៏បានមើលទៅកាន់គីរីហើយគេក៏បានមានការចងចាំខ្លះដោយគេធ្លាប់បានធ្វើមិត្តជាមួយនឹងគីរីថែមទាំងមើលថែឆ្មាមួយក្បាលថែមទៀតផងយូគីថាគឺឯងគីរីថាវិញថាអរគុណហើយគេក៏មានអារម្មណ៍បែបនេះដែរហើយគេក៏ចង់ចំណាយពេលជាច្រើនដើម្បីស៊ើបអង្កេតឬក៏នៅជាមួយអ្នកនរគ្នាតទៀតហើយយូគីក៏មិនអាចគ្រប់គ្រងនៅស្គីណៃរបស់គេបាននោះទេដែលធ្វើឲ្យអាមីតហ្នឹងក៏មិនអាចនៅបញ្ជានៅស្គីណៃរបស់យូគីផងដែរពេលហ្នឹងដែររីស្តាក៏បានមកជួបជាមួយនឹងអាមីតថែមទាំងយកកូនសោអ្វីមួយឲ្យនាងទៀតផងចំណែកកាស៊ូមីក៏បានគួយបាក់ចិត្តនៅពេលដែលគីរីបានរលីបាត់ទៅក៏តែពួកគេមិនអាចសេតបែបនេះបាននោះទេយើងត្រូវតែទៅការពារកំផែងនៅក្នុងភូមិចំណែកអាមីតកំពុងតែគ្រប់គ្រងស្មារតីរបស់គីរីហើយនឹងរូបរាងរបស់គេរីស្តានាងថាតាំងពីស្រមោលបិសាចមាននៅលើពិភពលោកនេះមកក្នុងចំណោមពួកគេក៏មានមនុស្សម្នាក់ដែលទទួលបានរូបរាងកាយតែមិនមានព្រលឹងក៏តែរូបរាងកាយនោះអាចបង្កើតស្មារតីបានដោយមើលទៅវាសមហេតុសមផលណាស់ដែលនាងបានទាញយូគីឲ្យមកនៅក្នុងរឿងនេះហើយយូគីគឺជាអ្នកជ្រើសរើសនៃពិភពលោកមួយនេះតាំងពិតទៅអតីតកាលរបស់យូគីគឺធ្លាប់បានមនុស្សស្រីម្នាក់ចាក់សម្លាប់ដែលគេបានព្យាយាមការពារមិត្តរបស់គេដោយមិត្តរបស់គេគឺបានព្យាយាមជួយគេឲ្យមានជីវិតក៏តែមិនអាចនោះទេហើយអាមីតក៏បានយកយូគីមកកន្លែងនាងទោះបីជាយូគីប្រឹងព្យាយាមការពារមិត្តរបស់គេយ៉ាងណាក៏មិត្តរបស់គេក៏នៅតែស្លាប់ដដែលក៏តែយូគីក៏នៅតែមានកូនចិត្តមួយគឺនៅតែចង់ជួយមិត្តរបស់គេដោយធ្វើឲ្យរីស្តាបានជួយគេគឺជួយតាមវិធីពង្វិលពេលវេលាឲ្យយូគីទៅជួយមិត្តរបស់គេទៅក៏តែយូគីមានតែរូបរាងកាយនោះទេមិនមានព្រលឹងនិងស្មារតីនោះទេហើយនេះគឺជាដំណើររបស់គេដែលគេបានជួបជាមួយនឹងមិត្តរបស់ពួកគេវិញចំណែកពេលគូវិញកំពុងតែវាយជាមួយស្រមោលបិសាចប្រមាណក្បាលនេះហើយក៏នៅតែបន្តនិយាយជាមួយសៃគឺអ៊ិនសៃថានាងគឺមិនអត់ទោសឲ្យសៃគឺអ៊ិនសៃនោះទេ សៃកអិនសៃថាអ្វីគ្រប់យ៉ាងរបស់ឯងនឹងក្លាយជារបស់ខ្ញុំយូស្ទីណាតែពេលគូថានាងមិនមែនឈ្មោះយូស្ទីណានោះទេនាងគឺឈ្មោះពេគូលីណេសៃកអិនសៃថាល្អអញ្ចឹងឯងទទួលអ្វីដែលអស់សង្ឃឹមទៅហើយក៏បានបញ្ជូនភេគូនឹងមកចំកណ្ដាលនៃវងស្រមោលបិសាចក៏ប៉ុន្តែពេលគូគឺនាងមិនខ្វល់នោះទេនាងក៏បានលើកដាវរបស់នាងដើម្បីកម្ចាត់ស្រមោលបិសាចនោះឲ្យស្លាប់អស់ស្រមោលបិសាចឃើញបែបហ្នឹងក៏បានប្រមូលផ្ដុំគ្នាជាដៃមួយយ៉ាងធំដើម្បីទប់ទល់ជាមួយនឹងពេលគូយូគីក៏បានប្រើជាមួយនឹង skin Nike support ទៅពេលគូដោយពេលគូម្ដងនេះគឺនាងលេងមែនទែនហើយក៏បានប្រើជាមួយនឹងធម្មពលដ៏ខ្លាំងរបស់នាងដោយជាមួយនឹងដាវដែលពោពេញនឹងធម្មពលបានប៉ះគ្នាជាមួយនឹងស្រមោលបិសាចឡើងក៏ក្រាក់ទីនឹងតែម្ដងដោយធ្វើឲ្យធម្មពលមួយនេះវាពិតជាខ្លាំងក្លាខ្លាំងណាស់ឡើងក៏ក្រាក់កោះមួយតែម្ដងហើយស្រមោលបិសាចនឹងក៏ត្រូវបានពេលគូសម្លាប់ហើយពួកគេក៏បានដើររកពេលគូមិនដឹងទៅទីណានោះទេហើយក៏បានរកឃើញខេរ៉ដើមមួយប្រយ័ត្នក៏បានធ្លាក់ពីលើថ្មក៏ដែរមិនធ្លាក់ទៅណាឆ្ងាយទេធ្លាក់មកលើពេលគូទោះបីជាខេរ៉ជាអ្នកតាមដានពេលគូក៏ដោយក៏នាងមានអារម្មណ៍ស្រឡាញ់ទៅលើពេលគូដូចគ្នាចូលមកដល់ក្នុងភាពបន្ទាប់ដោយយូគីកំពុងតែដើរនៅក្នុងក្រុងហ្នឹងក៏បានឃើញនារីម្នាក់ហើយគេក៏បានឃើញនៅกระดาษហ្គៀលដែលទើបតែមានថ្មីថ្មីផងដែរกระดาษហ្នឹងគឺមេតបអាត់កបាំងហើយក៏បានយករឿងនេះយកទៅប្រាប់មិត្តភ័ក្តិរបស់គេដោយខេរ៉ថារឿងនេះគេក៏ទើបតែដឹងថ្មីថ្មីមកដែរដោយមើលទៅរឿងនេះវាគួរឲ្យខ្លាចបន្តិចក៏ប៉ុន្តែយើងនឹងស្វែងរកវាដល់ពេលយប់ឡើងគូរូហើយនឹងយូគីក៏បានកំពុងតែស្វែងរកក៏ប៉ុន្តែពួកគេក៏បានលឺសរឹកជើងនរណាគេដើរហើយក៏បានដើរទៅមើលនៅពេលដែលគេអាចមើលទៅគេក៏បានឃើញតែជើងតែប៉ុណ្ណោះត្រឹមតែចកេះអត់ឃើញខ្លួនឡើងទៅលើទេចំណែកខ្លួនវាកំពុងតែនៅក្រោយពួកគេនឹងវិសនឹងត្រូវកាប់ដាច់ក្បាលពួកគេក៏ប៉ុន្តែយូគីបានការពារខ្លួនតាន់ហើយវាចង់កាប់មកទៀតក៏ត្រូវបាននារីម្នាក់មកការពារពួកគេនារីម្នាក់នោះថាគ្មាននរណាគេមកធ្វើបាបប្រជាជននៅក្នុងទីក្រុងឡានដុនសលនេះទេហើយវាក៏បានកាប់នារីម្នាក់នោះឲ្យយះដៃបន្តិចហើយក៏បានបំភាផ្សាយអ្វីម្យ៉ាងហើយរត់គេចខ្លួននារីម្នាក់នោះក៏បានដេញតាមហើយក៏បានទៅជួបជាមួយនឹងមនុស្សពីរនាក់ដែលកំពុងដឹកនាំទ័ពយាមល្បាតដល់ពេលព្រឹកឡើងនារីពេលនោះក៏បានមកនិយាយគ្នាលេងពេលនោះដែរចាស់ធីណាក៏បានមករកពួកគេហើយក៏បាននិយាយថាតើមានរឿងអ្វីកើតឡើងនៅទីនេះក៏ដែរចៃមួយថាទៅណាក៏ទៅទៅចាស់ធីណានាងថាមនុស្សធំគឺមានរឿងជាច្រើនដែលត្រូវដោះស្រាយហើយថាពួកគេធ្វើប្រធានខាងផ្នែកអីដែរចោះនាងបន្ថែមទៀតថាមើលទៅពួកគេទាំងពីរនាក់បានក្បត់នឹងជំនឿខ្លួនឯងបាត់ទៅហើយហើយក៏បានដើរចាក់ចេញពីពួកគេចំណែកពេលគូហើយនឹងគូរូវិញកំពុងដើរក្នុងក្រុងហ្នឹងក៏បានប្រទះឃើញជាមួយនឹងតារីម្នាក់ដែលបានជួយពួកគេហើយគូរូក៏បានអរគុណនាងហើយក៏បានជួយព្យាបាលនាងពេលហ្នឹងដែរអ្នកយាមល្បាតក៏បានជួបជាមួយនឹងមេតបអាត់កបាំងដោយពួកគេកំពុងតែប្រយុទ្ធជាមួយនឹងមេតបអាត់កបាំងមួយនេះដោយចែម្នាក់បានចូលទៅប្រយុទ្ធជាមួយនឹងមេតបអាត់កបាំងនេះក៏តែមើលទៅមិនអាចទប់ទល់បាននោះទេហើយក៏បានចែម្នាក់នោះមកជួយនាងពួកគេក៏បានរួមគ្នាដើម្បីកម្ចាត់មេតបអាត់កបាំងនេះចែកាន់ឈៀលក៏បានចូលទៅបំផ្ទុះឲ្យវាឡើងទៅលើហើយចែស័កសក៏បានពុះវាចំពាក់កណ្ដាលខ្លួនហើយចែម្នាក់នោះក៏បានកាប់ចំខ្លួនវាពេញពេញដែលមើលទៅពេលនេះវាមិនអាចធ្វើអ្វីបានទៀតនោះទេតែក៏មានទឹកអ្វីពណ៌បៃតងហូរចេញពីខ្លួនរបស់វាចំណែកយូគីហើយនិងខេរ៉មិនដឹងនាំស្អីមកពីណានោះទេដែលធ្វើឲ្យរបស់នឹងបានទៅប៉ះខ្លួនមេតបអាត់កបាំងនោះដែលធ្វើឲ្យមេតបអាត់កបាំងនោះមានខ្លួនកាន់តែធំហើយនឹងខ្លាំងហើយវាក៏វាបហាអ្នកដែលនៅទីនោះហើយពួកគេក៏បានរួមគ្នាចាប់បិសាចដ៏ធំមួយនេះហើយពេលគូក៏មានឱកាសល្អហើយក៏បានហក់ទៅកាប់អាបិសាចដ៏ធំមួយហ្នឹងគឺនាងប្រើជាមួយនឹងក្បាច់ចាស់គឺមួយស្គីស្លាប់របស់នាងបញ្ចប់ពីពេលហ្នឹងទៅមើលទៅទីក្រុងវាដូចជាខូចខាតបន្តិចតាមពិតទៅចែដែលបានមើលភ្នែកនោះគឺជាមេតបម្នាក់សោះហើយអាមេតបអាត់កបាំងអីគេហ្នឹងគឺជាឈុតក្រោះរបស់នាងទេគឺដោយសារតែឈុតក្រោះហ្នឹងត្រូវអាទឹកស្អីពណ៌បៃតងហ្នឹងទៅវាមានជីវិតអូខេហើយសាច់រឿងរបស់យើងក៏សុំ slash តាមតែម្ដងសិនហើយក៏អរគុណចំពោះអ្នកដែលតាមដានវីដេអូមួយនេះដែរហើយជួយចុច Subscribe ឲ្យអ្នកសម្រាយមួយផងហើយចាំជួបគ្នានៅវីដេអូក្រោយៗទៀត។